ច័ន្ទវឌ្ឍនាការរៀបរាប់ពីអារម្មណ៍ពិតក្រោយពីចាញ់បងខ្លះដែរដោយលទ្ធផល1-0ក្រោយពីក្រុមជម្រើសជាតិកម្ពុជាបានប្រកួតចាញ់ប្រទេសបងខ្លះដែរដោយលទ្ធផល1-0នៅក្នុងការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិនៅពហុកីឡដ្ឋានជាតិអូឡាំពិកខ្សែប្រយុទ្ធឆ្នើមរបស់ក្រុមបាល់ទាត់បឹងកេតគឺកីឡាករច័ន្ទវឌ្ឍនាការបានបង្ហាញអារម្មណ៍របស់ខ្លួនក្រោយពីចាញ់ការប្រកួតកាលពីយប់មិញនៅក្នុងផេកផ្លូវការរបស់កីឡាករច័ន្ទវឌ្ឍនាការរូបគេបានបង្ហោះថាយើងបានដឹងហើយថាមិនមែនជាលទ្ធផលដែលយើងចង់បានពីការប្រកួតម្សិលមិញសូម្បីតែរូបខ្ញុំផ្ទាល់ប៉ុន្តែអ្វីដែលយើងត្រូវធ្វើបន្តគឺការសិក្សាកែប្រែពីកំហុសសម្រាប់កីឡាករបាល់ទាត់គឺគ្មានកីឡាករណាម្នាក់អាចធ្វើបានឥតខ្ចោះនោះឡើយពួកយើងពិតជាសំទោសក៏ដូចជាអរគុណសម្រាប់ការគាំទ្រក្រុមទាំងមូលអ្វីដែលយើងចង់ចាំនោះគឺពាក្យថាឆន្ទៈប្រឹងប្រែងព្យាយាមអត់ធ្មត់និងត្រូវចេះមានការឈឺចាប់ពួកយើងពិតជាអរគុណអ្នកគាំទ្រទាំងអស់គ្នាដែលតែងតែអត់ធ្មត់គាំទ្រនិងនៅជាមួយពួកយើងប្រិយមិត្តកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាបន្តបន្ទាប់ទៀត។